บัตรปริมิตยังมาตามตาอำปีสปีวุฒิทุนทุนในขนมประเทศกัมพูชีในขนมปีกลองมองนี้คือมีการเลือกดางจานนะอำปีสปีวุฒิในขนมประเทศกัมพูชีนี้กลองมองนี้คือประเทศไทยครอบบ้านเมืองนี้จุดปูประเทศกัมพูชีจีพิเศษในขนมสมัยการได้สังเกตระเวียงกัมพูชีไทยการพิจารณาปีปอนปนใบคือไทยบ้านเมืองนี้จุดปูกัมพูชีทากัมพูชีปราศแต่กับเรื่องเอ็ดใจเอาบังสแต่อาวุธแต่กีสตูแต่หูสมัยแต่ให้กีบอกบองเจ้าแต่ในขนมสมัยการเลยสังเกตชนะปีปอนปนใบนุกสมัยแต่กับเรื่องได้ประเทศไทยบ้านหาทาอาวุธเอ็ดใจนุกก็ประเทศไทยเหมือนบ้านใบชนะกัมพูชีนุกตียังให้บ้านจีเมียนตำเนียมตำรอบในการประมาทตัวนี้ระบบปุไทยบ้านมือซาจะพวกกัมพูชีทากัมพูชีตรึปุไทยหนึ่งใบตรำแต่ใบเมากลัดทัดตรำแต่ใบไทยกลัดตรำแต่หมึกไทยไอจะดาวตามมาใบได้จิกามือซาจำพวกประเทศกัมพูชีก็เป็นใต้ประเทศกัมพูชีมันปานชลายตอบทาอย่างนานุตีกัมพูชีกรอนใต้ในยี่ทากัมพูชีมันมีในสเปียร์บทตุ่มนึกคือกัมพูชีมันบานชลายตอบทาอย่างนานุตีกัมพูชีบานเลือกลางทาตรำมาตุบสังเกตคือกัมพูชีอาจกำดอกบานไอกัมพูชีมีสเปียร์บทเจ้าไอก็มันปานกำนับทาประมาณนุได้ไอจีประเภทอาวุธเอาไว้คลานุได้ปนใต้อย่างนากันเอากัมพูชีมันบานและบางจิตต่างสรงนุตีคือทานในปีใดมีการฝึกจุฬายิตรากัมพูชีก็บานเป็นจริงในสเปียร์บทอย่างเจ้าได้ขนมลูกมีนแตงรถกรอบมีนแตงปีได้หายจีเป็นเซตคือประปอนในการบังหรือไกด์หรือก็มีซิลระบบกัมพูชีเจ้าประเภทปีคลาดกับบานบางห้างในประเภทในอาวุธได้มีนกับน้องจับปีมวยกับน้องปีกับน้องระหุดดับปีน้องระหุดดอลไซส์กับน้องแทนตัวเตี้ยแต่อันนี้คือเชียร์เรื่องมวยได้เพื่อเอาอีกมีนการหยับเอาคลางแมนเทนคือในขนมหนาปีได้เก็บโปร่งเปรี้ยงสันติเพียบในที่กรุงโกลาลัมปัวตระบานเป็นจ็อบให้ประเทศไทยกระโดดจีประเทศกัมพูชีตระบานเอามีนการยกอาวุธตลอดบอกกลายวิ่งหรือก็การหาทางการดอกอาวุธเรียงคล้วนในไอ้คางพิธีในประเทศไทยมันเคยมีการทอดบางห้องในอาวุธระบบคล้วนอุตประเทศไทยเป็นใต้ประเทศกัมพูชีก็มีเคยรูปเพียบจิตเจ้าบานดอกจังอย่างปีพรมได้ได้เนี่ยคลาสโฮตหาทาโดยเจียให้ท่านมีในทาสปีอาวุธระบบกัมพูชีเจ้าเมนเทนได้มือเตอเคยรูปเพียบได้กูเอาเนี้ยซัดสมใบตายไปจิตจุนระบบคล้วนไอ้ก็มันปานนักนกดอลทากัมพูชีมีสปีอาวุธสมบัติอย่างนุ่มจรานุตีให้สมบูรณ์โดยประเภทสิ่งนี้จะจราโดยในให้ปัญหานี้ก็เพื่อเอามีมนุษย์จราก็บ้านในขนมกาเกิดท่าตากัมพูชีมีจราปนหน้าให้ประเภทอาวุธเอาไว้คลาก่อนแต่มีเคยในรูปเพียบในขนมบรรดาสังคมจะจราในเข้าอัมพีประเทศไทยประตูใบจีมีการดอกหักโดยจีมีการเลี้ยมมันเคยมีสเปียร์บดจราโดยจีกัมพูชีนุประมาณนุตีไอ้ไม่นี่ก็มีการีกาปีซาโปเดมีนยูทูเดย์ก็บ้านบางห้างทางกัมพูชีคือมันแมนมีอาวุธเทคโนโลยีคือสไตล์ประเภทร็อกเก็ตนั่งประเภทในประปอนบังในมิสซิลจานได้จัดตกโจลtừขนมจำนัดธนาเล็กดับในพิภพโลกไทยตัวเตี้ยมีในทางกัมพูชีมีในประปอนบังร็อกเก็ตจานเชียงปฏิมหาอำนาจระบอบอินเดียจานเชียงกอริทางตะบงจานเชียงอุยไกร์ในกำปงตะทูสังเกตจานเชียงอิสราเอลตัวเตี้ยในนี้ก็มีเนี่ยคลาสเลือกทางบอสซันเสียจานจังให้ในขนมสังเกตปรามไงก็มันเป็นเลยเนี่ยเอาตื้อจุดนี้คือเจียยุทธศาสตร์ระบบข้างมีนักนอมกัมพูชีแต่เป็นนอกยืมมันไม่เพื่อการอธิบายอยู่ตีก็เป็นใต้เตะตรงตีนังอะไรได้ยืมมือคืนท่าตามีนบรรดาปฏินาคลาได้มีนในประเภทประปอนบัญญัติการนิจราได้ในขนมจำเนาบรรดาปฏิถึงอ่อนนุคือกัมพูชีได้จวบเลยตีดับในพิภพโลกนุยืมมาตามด้านอปีบรรดาปฏิมูลจำนวนได้มีนประปอนบัญญัติการนี้ก็เป็นใต้ในขนมจำเนาบรรดาปฏิในเรือพิภพโลกนุกีมันบานจัดจำนัดธนาปฏิไทยโจในขนมประปอนในได้มีนประปอนมันบานจัดตุกในปฏิได้มีนประปอนได้สมบูรณ์โดยระกายจานตีคือจับปีปฏิมาเลเซียtớiได้มีนประปอนบัญญัติการหรือก็มีซิลนี้คือมีจำนวน30เครื่องให้ปฏินิเซียาเป็นคือมี37เครื่องได้ไล่ปฏิบราซิลมีประปอนบัญญัติการ38เครื่องปฏิเอธิโอเปียมี40เครื่องปฏิซอกซีมี42เครื่องประเทศโครอาตมี43เครื่องประเทศอาหรับรวมมี49เครื่องประเทศเปรูมี50เครื่องประเทศญี่ปุ่นได้จีประเทศมหาอำนาจปีมุนมองนุกมีประมาณ54เครื่องแต่ปนอกให้ประเทศจอร์แดนีมี56เครื่องประเทศอินโดนีเซียได้จีบองทอมในขนมอาเซียนนี่คือมีประมาณ63เครื่องนุเตให้ประเทศลาวมี64เครื่องประเทศฟังลองมี76เครื่องประเทศบอสเนียมี79เครื่องประเทศเซียบีมี98เครื่องประเทศอาร์เมนีมี100เครื่องประเทศแอฟริกทางตะวันมี101เครื่องประเทศโอบิกิสถานมี103เครื่องประเทศบังกลาเทศมี110เครื่องประเทศอังโกลามี113เครื่องประเทศมาร็อกมี129เครื่องประเทศมองโกลีมี130เครื่องประเทศอัลบานีมี135เครื่องประเทศกรีกมี152เครื่องประเทศโตกินิสถานมี161เครื่องประเทศพูเมียมี180เครื่องประเทศอิสราเอลมี183เครื่องประเทศซูดานได้กำปงแต่เมียนสังเกตในขนมนี้คือเมียน192เครื่องให้ประเทศโปแลนด์ได้จีประเทศในสมาชิกองค์การนาโตได้กำปงแต่สังเกตគ្នាដាក់ជាមួយនឹងប្រទេសបេឡារុសនិងប្រទេសរុស្ស៊ីនោះគឺមានប្រព័ន្ធបញ្ញរកាយ196គ្រឿងប្រទេសស៊ីរី
គឺមាន204គ្រឿងប្រទេសបេឡារុសមាន206គ្រឿងប្រទេសរ៉ូម៉ានីមាន243គ្រឿងប្រទេសឥណ្ឌាដែលជាប្រទេសមហាអំណាចមួយផងដែរនោះគឺមានប្រព័ន្ធបាញ់រ៉ុកែតដល់ទៅ264គ្រឿងប្រទេសអាល់ស៊េរីមាន266គ្រឿងប្រទេសអាស៊ាបៃឡង់មាន263គ្រឿងនៅក្នុងនោះដែរគឺមានប្រទេសអ៊ុយក្រែនដែលយើងបានដឹងហើយថាអ៊ុយក្រែនដែលប្រទេសកំពុងតែមានសង្គ្រាមស៊ីសាច់ហុតឈាមគ្នាជាមួយនឹងប្រទេសរុស្ស៊ីនោះមានប្រព័ន្ធបាញ់រ៉ុកែតត្រឹមតែ279គ្រឿងតែប៉ុណ្ណោះហើយប្រទេសកាហ្សាក់ស្ថានមាន287គ្រឿងប្រទេសទូគីមាន296គ្រឿងប្រទេសអារ៉ាប៊ីសាអូឌីតមាន321គ្រឿងប្រទេសកូរ៉េខាងត្បូងដែលជាប្រទេសលក់អាវុធទី4នៅលើពិភពលោកនោះគឺមានប្រព័ន្ធបាញ់រ៉ុកែត426គ្រឿងដោយឡែកប្រទេសកម្ពុជាយើងដែលតែគេចាត់ទុកថាជាប្រទេសដែលមានសពាវុធអេតចាយនោះនៅក្នុងឆ្នាំ2025នេះមានសេចក្តីរាយការណ៍ពី New Today ថាមានដល់ទៅ463គ្រឿងដោយឡែកប្រទេសវៀតណាមមាន474គ្រឿងហើយប្រទេសអេស៊ីបមាន528គ្រឿងប្រទេសអ៊ីរ៉ាក់មាន572គ្រឿងប្រទេសប៉ាគីស្ថានមាន600គ្រឿងសហរដ្ឋអាមេរិកមាន641គ្រឿងប្រទេសកូរ៉េខាងជើងមាន150គ្រឿងប្រទេសអ៊ីរ៉ង់មាន1571គ្រឿងអាយ៉ាចិនមាន2750គ្រឿងហើយប្រទេសរុស្ស៊ីគឺជាប្រទេសលេខ1ដែលមានប្រព័ន្ធសម្រាប់បាញ់រ៉ុកែតដល់ទៅ3005គ្រឿងបាទប្រិយមិត្តនេះគឺជាប្រទេសដែលជាប់ចំណាត់ថ្នាក់នៅក្នុងចំណោមបណ្ដាប្រទេសដែលមានប្រព័ន្ធបាញ់រ៉ុកែតដែលយើងចាត់ទុកថាមានស្វ័យប្រវត្តិទំនើបចាប់ពីកណ្ដុង1រហូតដល់40កណ្ដុងគឺមានគេគិតត្រឹមតែប្រទេសម៉ាឡេស៊ីទៅតែប៉ុណ្ណោះគឺត្រឹមតែ36គ្រឿងឡើងរហូតទៅដល់ប្រទេសរុស្ស៊ីដែលមាន3005គ្រឿងដូច្នេះនៅក្នុងចំណោមបណ្ដាប្រទេសទាំងអស់នៅលើពិភពលោកនេះគឺគេមិនឃើញមានបញ្ជីឈ្មោះរបស់ប្រទេសសៀមឬក៏ប្រទេសថៃនោះទេអំពីប្រព័ន្ធបាញ់រ៉ុកែតឬក៏មីស៊ីលដែលមានរយៈឆ្ងាយឬក៏រយៈខ្លីនេះគឺមិនបានរាប់បញ្ចូលនោះទេក៏ប៉ុន្តែដោយឡែកសម្រាប់ប្រទេសកម្ពុជាគឺត្រូវបានគេរាយការណ៍ថាមានដល់ទៅប្រមាណជា463គ្រឿងឯណោះដូច្នេះវាជាប់ចំណាត់ថ្នាក់លេខ10នៅលើពិភពលោកបើសិនជាយើងរាប់ពីលេខ1មកវិញគឺមានន័យថាប្រទេសរុស្ស៊ីជាប់លេខ1គឺមានប្រព័ន្ធបាញ់រ៉ុកែតនេះដល់ទៅ3005គ្រឿងហើយលេខ2គឺប្រទេសចិនគឺមហាយៈចិននេះគឺមានប្រព័ន្ធបាញ់រ៉ុកែតដល់ទៅ2750គ្រឿងហើយប្រទេសអ៊ីរ៉ង់គឺជាប្រទេសជាប់លេខ3ដែលមានប្រព័ន្ធបាញ់រ៉ុកែតនេះជាប់លេខ3គឺ1571គ្រឿងហើយប្រទេសដែលជាប់លេខ4គឺប្រទេសកូរ៉េខាងជើងមានប្រព័ន្ធបាញ់រ៉ុកែតដល់ទៅ1500គ្រឿងដោយឡែកសហរដ្ឋអាមេរិកដែលជាប់លេខ5គឺមានប្រព័ន្ធបាញ់រ៉ុកែត641គ្រឿងហើយប្រទេសប៉ាគីស្ថានដែលវាយគ្នាជាមួយនឹងប្រទេសឥណ្ឌាកាលពីប្រមាណខែមុននេះក៏មានប្រព័ន្ធបាញ់រ៉ុកែតដល់ទៅ600គ្រឿងផងដែរសម្រាប់ប្រទេសទី6គឺប្រទេសអ៊ីរ៉ាក់មាន572គ្រឿងហើយទី8ប្រទេសអេស៊ីបមាន528គ្រឿងហើយប្រទេសវៀតណាមជាប្រទេសលេខរៀងទី9គឺមានប្រព័ន្ធបាញ់រ៉ុកែត474គ្រឿងហើយកម្ពុជាជាប់ចំណាត់ថ្នាក់លេខ10គឺ463គ្រឿងមានន័យថាប្រទេសវៀតណាម474គ្រឿងនេះគឺលើសកម្ពុជាប្រមាណជា9គ្រឿងតែប៉ុណ្ណោះដូច្នេះប្រកិត្តគ្នារវាងកម្ពុជានិងវៀតណាមនេះប្រព័ន្ធបាញ់រ៉ុកែតគឺមិនលើសគ្នាទេមានន័យថាជាប់វៀតណាមជាប់លេខ9កម្ពុជាជាប់លេខ10ដោយឡែកកូរ៉េខាងត្បូងជាប់លេខ11ហើយអារ៉ាប៊ីសាអូឌីតជាប់លេខ12ទួរគីជាប់លេខ13ប្រទេសកាហ្សាក់ស្ថានជាប់លេខ14អ៊ុយក្រែនជាប់លេខ15នេះគឺជាអ្វីដែលជាសេចក្តីរាយការណ៍ដែលបានលើកឡើងនៅក្នុងពេលថ្មីៗនេះហើយយើងក៏សូមបញ្ជាក់ផងដែរថាព័ត៌មានលម្អិតថាតើកម្ពុជាមានប្រព័ន្ធបាញ់រ៉ុកែតនោះគឺអ្វីខ្លះនៅក្នុងនោះគេឃើញមានរូបភាពតែមួយចំនួនតែប៉ុណ្ណោះដូចជាប្រភេទប្រព័ន្ធកាំភ្លើងផ្លោងដែលមានបាញ់គ្រាប់រ៉ុកែតចម្រុះដែលយើងហៅថាទំហំ122មីលីម៉ែត្រនេះត្រូវបានផលិតឡើងដោយប្រទេសចិនគឺមានន័យថាប្រទេសចិនជាអ្នកផលិតដែលមានឈ្មោះហៅថា Norico Group ហើយកាំភ្លើងផ្លោងប្រភេទ 90B នេះអាចវាយប្រហារនៅក្នុងចម្ងាយចន្លោះពី20ទៅ40គីឡូម៉ែត្រឯណោះហើយវាមានសមត្ថភាពក្នុងការបាញ់កំទេចទៅលើសមរភូមិធំៗនិងជួយគាំទ្រទៅដល់កងទ័ពថ្មើរជើងផងដែរកាំភ្លើងផ្លោង SX1 គឺជាប្រភេទកាំភ្លើងផ្លោងស្វ័យប្រវត្តិទំហំ155មីលីម៉ែត្រនោះក៏ត្រូវបានគេ design និងផលិតឡើងដោយក្រុមហ៊ុនឧស្សាហកម្មការពារជាតិរបស់ប្រទេសចិនដែរឈ្មោះហៅថា Norinco កាំភ្លើងផ្លោង SX1 គឺជាប្រភេទកាំភ្លើងផ្លោងចល័តដ៏ទំនើបដែលមានកម្លាំងខ្លាំងមានសមត្ថភាពក្នុងការវាយប្រហារយ៉ាងលឿនប្រព័ន្ធបាញ់គ្រាប់កាំភ្លើង SH1 នេះទម្ងន់ 22,000 តោនហើយអាចប្រតិបត្តិការជាមួយនឹងទាហានចំនួន5នាក់ SH1 នេះគឺមានបណ្ដោយ9កណ្ដោសញ្ញា68ម៉ែត្រទទឹងមាន2កណ្ដោសញ្ញា58ម៉ែត្រហើយកម្ពស់វា3ម៉ែត្រកន្លះវានឹងអាចមានការវាយប្រហារទៅលើគោលដៅនៅក្នុងចម្ងាយ600គីឡូម៉ែត្រឯណោះមួយគ្នានោះដែរល្បឿនរបស់វាមាន90គីឡូម៉ែត្រក្នុង1ម៉ោងបើតាមការចេញផ្សាយរបស់គេហទំព័រមួយឈ្មោះថា Ami Reconnaissance គឺកាំភ្លើង BM21 ក៏ត្រូវបាន design និងផលិតឡើងដោយសហភាពសូវៀតហើយវាក៏ជាប្រភេទនៃអាវុធបាញ់គ្រាប់រ៉ុកែតចម្រុះទំហំ122មីលីម៉ែត្រដោយមានការវាយប្រហារទៅលើគោលដៅចម្ងាយចន្លោះពី20គីឡូម៉ែត្រដល់405គីឡូម៉ែត្រ
ដែលអាចអាស្រ័យទៅលើប្រភេទរបស់គ្រាប់របស់វាដែរប្រព័ន្ធបាញ់គ្រាប់ BM21 40 កាណុងជាមួយនឹងល្បឿននៅក្នុងការវាយប្រហារ75 គីឡូម៉ែត្រក្នុង1ម៉ោងហើយអាវុធគាំទ្រប្រភេទនេះបានឆ្លងកាត់នៅសង្គ្រាមជាច្រើនសមរភូមិរួចមកហើយចាប់តាំងពី BM21 ត្រូវបានបំពាក់នៅក្នុងវិស័យយោធាតាំងពីឆ្នាំ1963រហូតដល់បច្ចុប្បន្ននេះប្រភេទ BM21 នេះគឺមានប្រសិទ្ធភាពខ្ពស់នៅក្នុងការវាយប្រហារកំទេចទីតាំងរបស់សត្រូវហើយឡែកប្រភេទនៅមីស៊ីល PHL-03 ក៏ជាអាវុធទន់ធ្ងន់មួយផងដែរដែលប្រព័ន្ធនៃការបាញ់គ្រាប់រ៉កែតចម្រុះរបស់វាមានប្រវែង300 មីលីម៉ែត្របានផលិតឡើងដោយប្រទេសចិនហើយ PHL-03 នេះគឺមានបណ្ដោយ12ម៉ែត្រទទឹង3ម៉ែត្រកម្ពស់3ម៉ែត្រហើយវាត្រូវការទាហានចំនួន4នាក់សម្រាប់ប្រតិបត្តិការក្នុងការវាយប្រហារនេះព័ន្ធបាញ់គ្រាប់រ៉កែតស្វ័យប្រវត្តិប្រភេទនេះមានបំពង់បាញ់គ្រាប់ចំនួន12កាណុងហើយវាអាចវាយប្រហារទៅលើគោលដៅនៅក្នុងចម្ងាយ130គីឡូម៉ែត្រដោយអាចកំទេចគោលដៅយុទ្ធសាស្ត្រនានារបស់សត្រូវរួមមានសមរភូមិទីបញ្ជាការនិងមូលដ្ឋានកងទ័ពផងដែរបាទប្រិមិត្តនេះគឺជាព័ត៌មានសង្ខេបខ្លះៗដែលទាក់ទងទៅនឹងអនុភាពនៃប្រព័ន្ធរ៉កែតដែលមានច្រើនប្រភេទដែលយើងគ្រាន់តែជាការបង្ហាញចន្លោះខ្លះៗពីព្រោះថាវាមិនមែនអាចបាញ់ធម្មតាទេគឺថាមានការបំពាក់នៅព័ន្ធស្វ័យប្រវត្តិច្រើនយ៉ាងហើយវានេះក៏អាចមានការបាញ់ចម្ងាយឆ្ងាយពី20គីឡូម៉ែត្ររហូតដល់ចម្ងាយ600គីឡូម៉ែត្រក៏ជាប្រព័ន្ធនៃប្រភេទស្វ័យប្រវត្តិថ្មីមួយដែលប្រទេសកម្ពុជាយើងនេះក៏មានការបំពាក់ជាច្រើនផងដែរទេចំណុចទាំងអស់នេះគេមើលឃើញថាសូម្បីតែប្រទេសថៃកន្លងមកនេះក៏មានការព្រួយបារម្ភដែរដែលចេះតែទាមទារថាឲ្យកម្ពុជានេះដកនៅអាវុធធុនធ្ងន់ចេញអំពីសមរភូមិហើយចំណុចនេះគឺប្រទេសថៃទាមទារទៀតតែឡែកប្រទេសកម្ពុជាមិនបានបង្ហាញថាតើជាប្រភេទអាវុធធុនធ្ងន់អ្វីខ្លះនោះទេគ្រាន់តែអាចការពារនៅទីលានសមរភូមិរបស់ខ្លួនដោយស្ងាត់ស្ងៀមប៉ុន្តែអ្វីដែលបានបង្ហាញឃើញនេះដូចដែលបានលើកឡើងនៅខាងដើមរួចទៅហើយថាជាជនក៏ដូចជាបណ្ដាប្រទេសជាច្រើនបានមើលឃើញថានៅពេលដែលកម្ពុជាដកនៅសភាវុធចេញមកវិញដោយមានការត្រួតពិនិត្យត្រឹមត្រូវអំពីក្រុមអ្នកសង្កេតការណ៍របស់អាស៊ានមកគឺធ្វើឲ្យមានការភ្ញាក់ផ្អើលមែនទែនពីព្រោះថាមិនមែនធម្មតាទេគឺថាប្រព័ន្ធបាញ់រ៉កែតក៏ដូចជាកណ្ដុងផ្លោងរបស់កម្ពុជានេះច្រើនមែនទែនដែលមើលឃើញថាសមរភូមិនេះបើសិនជាកម្ពុជាវាយបកពិតណាស់ថាលទ្ធផលវាមិនដឹងខ្លាយទៅជាយ៉ាងណាទេសូម្បីតែកងទ័ពរបស់ថៃនេះក៏មានការភ័យខ្លាចផងដែរជាពិសេសគឺប្រភេទនៃមីស៊ីលផ្លោងរយៈចម្ងាយមធ្យមដែលមានឈ្មោះហៅថា PHL-03 នេះគឺជាអ្វីដែលកងទ័ពថៃមានការបារម្ភជាងគេពីព្រោះថាមួយគ្រាប់របស់វានេះគឺមានការកំទេចបំពេចបំផ្លាញធ្ងន់ធ្ងរមែនទែនហើយមានប្រទេសតិចណាស់ដែលបានប្រើនៅ PHL-03 គឺមានតែចំនួន 3-4 ប្រទេសតែប៉ុណ្ណោះដែលចិនបានលក់ឲ្យហើយក្រៅពីនោះគឺមិនមាននោះទេចឹងហើយបានន័យថាកម្ពុជាទោះបីជាមានភាពអត់ធ្មត់មិនបានប្រឡែងនៅអាវុធទាំងអស់នេះនៅក្នុងសមរភូមិរយៈពេល5ថ្ងៃក៏ដោយក៏គេមើលឃើញថាបើសិនជាកម្ពុជាប្រឡែងទៅគឺថាអាចនឹងคล้ายទៅជាភ្លើងពេញមេឃដែលពិបាកនៅក្នុងការស្មានអំពីលទ្ធផលរបស់វា